ដូចខ្ញុំបានជម្រាបហើយថាយើងអត់ទៅចែកកូតាគេទាំងទេព្រោះឡូវនេះយើងច្បាច់ចូលនេះតែមួយមកហើយយើងគឺការទៅតាមគោលការណ៍សំខាន់គឺយើងលើកទឹកចិត្តដោយថាអ្នកដែលធ្វើអ្នកដែលមានសមត្ថភាពហើយអ្នកដែលធ្វើបានការរួមរងគ្នាជាទ្រង់មួយនឹងគឺយើងទៅរហូតអត់មានបាទចប់ឬបែកបាក់នេះទេដោយសារបោះឆ្នោតដូចយើងនឹងកែតម្រង់យើងនៅតែជែកគ្នាតែថែមទៀតដើម្បីដែលធ្វើសតនកម្មអើវិញស្ទេទីទៅមកឲ្យវាកាន់តែល្អទៅល្អទៅហើយសម្រាប់ទុកឲ្យបងប្អូននឹងអ្នកដែលមកបន្តវេនតទៀតបន្តទៅគណៈបកនោះវាមានបកបុគ្គលណាមួយទេគឺជាគណៈបករបស់ប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាទៅឯងចឹងហើយបងប្អូនជំនាន់ក្រោយអាចមកបន្តវេនតបន្តទៀតជារហូតទៅព្រោះដោយដឹងស្រាប់ហើយខ្ញុំហ្នឹងគឺអាយុក៏វាកាន់តែច្រើនទៅហើយចឹងគិតខំតែពេលបទពិសោធន៍ផ្សេងៗគ្រប់បែបយ៉ាងដើម្បីឲ្យតែបងប្អូនហ្នឹងបន្តវេនហើយខ្ញុំសោកស្ដាយដែលការលៀបពើគ្នាដែលកន្លងមកនេះដូចខ្ញុំចឹងពេលលៀបពើខ្ញុំតែគ្រប់បែបយ៉ាងតែខ្ញុំលក់ខ្លួនខ្ញុំលក់ក្បាលផ្សេងៗខ្ញុំពីដើមមកគឺខ្ញុំមិនដែលមានបញ្ហាចឹងទេប៉ុន្តែនយោបាយរបស់ខ្ញុំនយោបាយនិយមកណ្ដាលខ្មែរយើងនេះគ្រប់និន្នាការនយោបាយនេះយើងអាចធ្វើការជាមួយគ្នាបានទេដើម្បីផលប្រយោជន៍ប្រជាជាតិជាជនបាទហើយយើងលៀបពើគ្នាបានទេកុំបីបញ្ហាគ្នាអីយើងងាកមករួមរំសាមគ្គីសាសនាជាតិស្របទៅតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហ្នឹងបានទេបើនៅតាមយុបអាយមានឯងអត់អញមានអញអត់ឯងតែពេលនេះប្រជាជនអត់មានសេចក្តីសុខទេចឹងហើយបានខ្ញុំរេឃើញបញ្ហាទាំងអស់នេះបានខ្ញុំនេះជាជីវិតចុងក្រោយរបស់ខ្ញុំនេះជាការចាប់ផ្ដើមមួយថ្មីការតស៊ូខាងនយោបាយឬយើងមិនមានការតស៊ូអីដូចពីមុន10មុននេះណាទីទេឥឡូវយើងតស៊ូខាងនយោបាយបាទទោះបីឲ្យស្រុកគេយើងនោះមានប្រជាធិបតេយ្យពិតប្រាកដមាននីតិរដ្ឋមានការគោរពសិទ្ធិមនុស្សអីទៅបានថានេះជាការចាប់ផ្ដើមដែលគិតគូរថ្មីដើម្បីទុកឲ្យបងប្អូនសម្រាប់បន្តវេនតទៅទៀត